អំពីព្រះគម្ពីរជាម្ចាស់ដែលយើងបានជួបគ្នាសារជាថ្មីម្ដងទៀតនៅក្នុងនីតិបាស្ប៉តជិនសូមអរលូងបងប្អូនបានបើកទៅក្នុងព្រះគម្ពីររ៉ូមចំពុក14ខ7ដល់ខ12ដែលយើងនឹងសិក្សាទៅលើប្រធានបទព្រះយេស៊ូវគឺជាព្រះអម្ចាស់ផ្នែកទី1ប្រសិនបើយើងជាអ្នកដានតាមព្រះយេស៊ូវគ្រីនោះយើងមិនក្រំតែសារៈភាពដោយមាត់របស់យើងថាព្រះយេស៊ូវគ្រីគឺជាព្រះអម្ចាស់ប៉ុណ្ណោះទេ ប៉ុន្តែត្រូវមានផ្ោះតាំងពីភាពជាម្ចាស់របស់ផងព្រះអង្គនៅក្នុងជីវិតរបស់ផងជាថោដែរសំស្បាក់គុំចុះមកកាននីតិប៉ះពាល់ចិត្តជប៉ុនកិច្ចបង្រៀនព្រះមន្តူរបស់បណ្ឌិតឆាលស្តេនលីសាសនាមួយចំនួនគិតថាផែនដីគឺជាសមរភូមិប្រយុទ្ធដល់អខកចេញជាតិរវាងអង្ភើល្អនិងអង្ភើអាក្រក់តាមទស្សនៈរបស់ពួកគេ កំពម្លាំង២ដែលផ្ទុយគ្នានេះបានប្រកួតប្រជែងគ្នាឥតឈប់ឈរហើយគ្មានណាម្នាក់ដឹងថាលទ្ធផលនឹងទៅជាយ៉ាងដូចបេចនោះឡើយទោះបីជាយ៉ាងណាក៏ដោយជំនឿរបស់គ្រឹះប៉ុនស័តគឺផ្សេងពីព្រោះយើងដឹងថាព្រះជាម្ចាស់បានយកឈ្នះលើសង្គ្រាមរួចទៅហើយកម្ពីវិវរណៈចំពុក19ខ16ចែងថានៅលើព្រះពុសារនិងលើផ្លូវរបស់ព្រះអង្គមានសរសេរប្រណិមថាព្រះមហាក្រសតលើមហាក្រសតនេនី នឹងព្រះអម្ចាស់លើអម្ចាស់នានាចំពោះយើងដែលជាអ្នកជឿលើព្រះយេស៊ូវគ្រីស្ទជាព្រះអម្ចាស់និងជាព្រះអង្គសង្គ្រោះរបស់យើងនោះគ្មានការសង្ស័យអំពីអ្នកណាដែលជាមានជាជំនះនោះឡើយដូច្នេះសូមចូលរួមជាមួយយើងខ្ញុំស្ដាប់ការរំលឹកដ៏ជួយលើកទឹកចិត្តពីលោកបណ្ឌិតឆាស្តេនលីដែលមានចំណងជើងថាព្រះយេស៊ូវគ្រីស្ទគឺជាព្រះអម្ចាស់ដោយគ្មានការសង្ស័យអ្វីទាំងអស់ ព្រះយេស៊ូគ្រីស្ទគឺជាព្រះអម្ចាស់ប៉ុន្តែតាមព្រះយេស៊ូគ្រីស្ទជាព្រះអម្ចាស់នៅក្នុងជីវិតរបស់ลูกអ្នកដានីទីនេះគឺជាអ្វីដែលខ្ញុំចង់និយាយនៅក្នុងមេរៀនថ្ងៃនេះពីភាពជាម្ចាស់របស់ព្រះយេស៊ូគ្រីស្ទតាមព្រះយេស៊ូគ្រីស្ទជាព្រះអម្ចាស់របស់ลูกអ្នកដានីទីតើព្រះអង្គគឺជាព្រះអម្ចាស់នៅក្នុងជីវិតរបស់ลูกអ្នកដានីទីតើមនុស្សផ្សេងទៀតដឹងដោយការប្រព្រឹត្តរបស់ลูกអ្នកថាព្រះយេស៊ូគ្រីស្ទជាព្រះអម្ចាស់នឹងជាម្ចាស់របស់ลูกអ្នកដានីទី មនុស្សសេនទៀតអាចមើលឃើញពីភាកដីភៀបការស្ដាប់បង្កប់ហើយនឹងចរិតលក្ខណៈរបស់លោកអ្នកដែលបញ្ជាក់ថាជីវិតទាំងស្រុងរបស់លោកអ្នកត្រូវបានផ្ដោតទៅលើការស្កល់ការស្រឡាញ់និងការបំរើដល់រូបអង្គរបស់ព្រះយេស៊ូគ្រីស្ទតាមរ ীতি សកម្មភាពអកកម្មិការនិងរបៀបដែលលោកអ្នកប្រព្រឹត្តចំពោះមនុស្សសេនទៀតនឹងអ្វីៗគ្រប់បែបយ៉ាងនៃជីវិតរបស់លោកអ្នកគួរតែបង្ហាញចេញពីសេចក្ដីស្រឡាញ់ដោយស្មោះត្រង់របស់លោកអ្នកចំពោះព្រះយេស៊ូគ្រីស្ទ បាទជិនៃពេលនេះសូមអរលោកបងប្អូនបានបើកនៅក្នុងព្រះកំពីរោមចំពុក14ខ7ដល់ខ12ហើយនៅក្នុងអត្ថបទខកំពីដល់នេះលោកពលបានពិភាក្សាអំពីអំណាចរបស់ព្រះយេស៊ូវគ្រីស្ទនៅក្នុងជីវិតរបស់ផងយើងលោកពលបានពិភាក្សាអំពីអំណាចរបស់ព្រះយេស៊ូវគ្រីស្ទនៅក្នុងជីវិតរបស់ផងយើងព្រះកំពីរោមចំពុក14ខ7ដល់ខ12ព្រោះក្នុងចំណោមបងប្អូនគ្មាននរណាមេរស់ឬស្លាប់សម្រាប់ខ្លួនឯងឡើយត្បិតបាទយើងរស់យើងរស់សម្រាប់ព្រះអម្ចាស់ ហើយបើយើងស្លាប់ក៏ស្លាប់សម្រាប់ព្រះអង្គម្ចាស់ដែរ។ទោះបីយើងរសក្ដីស្លាប់ក្ដីយើងផ្្វាយខ្លួនទៅព្រះអង្គម្ចាស់ជំនិច។ត្បិតព្រះគ្រីបានស ਾਇ ទីវង្គត់និងមានប្រជញ្ញៈរសឡើងវិញដើម្បីធ្វើជាព្រះអង្គម្ចាស់ទាំងលើមនុស្សស្លាប់ទាំងលើមនុស្សរស។រីអែណេហេតុដូចម្ដេចបានជាអ្នកកោតតោបងប្អូនរបស់អ្នកហេតុដូចម្ដេចបានជាអ្នកមើលងាយបងប្អូនរបស់អ្នកយើងទាំងអស់គ្នានឹងទៅឈរនៅមុខតឡាការរបស់ព្រះជាម្ចាស់។ត្បិតមានចាញ់ຕົកមកថាព្រះអង្គម្ចាស់មានបន្ទូលថា ដូចជាយើងមានជីវិតយ៉ាងណាមនុស្សទាំងអស់ពិតជាលុតជង្គង់្វ្វាយបង្គំយើងហើយប្រកាសទទួលស្គាល់ព្រះជាម្ចាស់យ៉ាងលុះដែរដូច្នោះយើងត្រូវរៀបរាប់ទូលព្រះអង្គម្ចាស់នៅអង្គើដែលខ្លួនម្នាក់ម្នាក់បានប្រព្រឹត្តនៅក្នុងព្រះកំពីសម្ព័ន្ធមិត្តត្រីតំមូលព្រះយេស៊ូបានហៅថាជាព្រះអង្គម្ចាស់នេះគឺជារបៀបដែលជាញឹកញាប់ពូអ្នកដែលសរសេរអ្នកនិពន្ធដែលបានចែកអំពីសម្ព័ន្ធមិត្តថ្មីបានចែកសម្ដៅទៅលើព្រះយេស៊ូ ពីព្រោះពួកគេទៅទស្សន៍ស្គាល់ថាព្រះអង្គគឺជាព្រះព្រះអង្គគឺជាស្ដេចដែលបានសើជួយនៅលើស្នាព្រះហោះទាំងអស់លោកប៉ុលបានមានប្រសាសន៍នៅក្នុងព្រះគម្ពីររ៉ូមជំពូក14ខ8ថាត្បិតបើយើងរស់យើងរស់សម្រាប់ព្រះអម្ចាស់ហើយបើយើងស្លាប់យើងក៏ស្លាប់សម្រាប់ព្រះអម្ចាស់ដែរទោះបើរស់ក្តីស្លាប់ក្តីយើងថ្វាយខ្លួនទៅព្រះជាម្ចាស់ជានិច្ចព្រះយេស៊ូវគ្រីស្ទគឺជាព្រះអម្ចាស់ព្រះអង្គគឺជាម្ចាស់បើទោះបីជាយើងទៅទស្សន៍ស្គាល់ឬក៏មិនទៅទស្សន៍ស្គាល់ព្រះអង្គក៏ដោយ បាទតោះបីជាយើងទុកចិត្តលើព្រះអម្ចាស់ជាព្រះអម្ចាស់សង្គ្រោះឬក៏យើងមិនស្គាល់ព្រះអម្ចាស់ក៏ដោយជាអកុសលមានមនុស្សជាច្រើនដែលបាននិយាយថាព្រះយេស៊ូវគ្រីស្ទគឺជាព្រះអម្ចាស់របស់ពួកគេប៉ុន្តែពួកគេបែរជាមិនបានបង្ហាញពីផ្ោះតាងអំពីការនេះនៅក្នុងជីវិតរបស់គេទេនៅពេលដែលយើងបានគិតអំពីព្រះយេស៊ូវគ្រីស្ទជាព្រះអម្ចាស់របស់ផងយើងនោះសំណួរទី1ដែលយើងចង់ពិចារណាជាមួយគ្នាតើយើងចង់មានន័យយ៉ាងដូចម្ដេចអំពីពាក្យព្រះអម្ចាស់ ព្រះប្រម្អងម្ចាស់គឺមានន័យថាព្រះយេស៊ូគឺជាស្ដេចព្រះអង្គគឺជាអ្នកត្រួតត្រានិងជាអ្នកគ្រប់គ្រងលើអ្វីៗគ្រប់បែបយ៉ាងនិងនៅលើមនុស្សទាំងអស់ព្រះយេស៊ូគ្រីស្ទមិនគ្រាន់តែជាស្ដេចលើមនុស្សដែលជឿលើព្រះអង្គជាព្រះអង្គសង្គ្រោះរបស់ពួកគេប៉ុណ្ណោះទេប៉ុន្តែជាស្ដេចលើស្នាព្រះហស្ថទាំងអស់ផងដែរលោកប៉ុលបានមានប្រសាសនៅក្នុងព្រះគម្ពីរកូឡូសចំពုပ်1ខ16ដល់ខ18ថាត្បិតព្រះជាម្ចាស់បានបង្កើតអ្វីៗសពសារពើក្នុងអង្គព្រះគ្រីស្ទទាំងនៅស្ថានបរមសុខ ទាំងនៅផាន់ដីទាំងអវ័យអវ័យដែលមើលឃើញទាំងអវ័យអវ័យដែលមើលមិនឃើញទាំងទេវរាជទាំងអវ័យអវ័យដែលមានបារមីគ្រប់គ្រងទាំងវត្ថុសាស្ត្រិទ្ធនិងអំណាចនានាព្រះជាម្ចាស់បានបង្កើតទាំងអស់មុខដោយសារព្រះគ្រីស្ទនិងសម្រាប់ព្រះគ្រីស្ទព្រះគ្រីស្ទមានប្រជិលមុនអវ័យអវ័យទាំងអស់ហើយអវ័យអវ័យទាំងអស់ក៏ស្ថិតស្ថេររួមគ្នាដោយសារព្រះអង្គដែរដូច្នាអវ័យអវ័យគ្រប់ប្រភេទយ៉ាង ដែលមានជីវិតត្រូវបានបង្កើតឡើងដោយព្រះអង្គហើយសម្រាប់ព្រះអង្គអ្វីអ្វីគ្រប់បែបយ៉ាងគឺមានជីវិតគឺស្ថិតនៅក្រោមការគ្រប់គ្រងរបស់ផងព្រះយេស៊ូវគ្រីស្ទហើយព្រះអង្គគ្រប់គ្រងលឺពួកវាទាំងអស់នោះដូច្នេះបងប្អូនអើយមនុស្សគ្រប់គ្នាគឺស្ថិតនៅក្រោមការគ្រប់គ្រងរបស់ព្រះយេស៊ូវគ្រីស្ទការនេះមិនមែនមានន័យថាមនុស្សគ្រប់គ្នាទទួលស្គាល់ថាព្រះអង្គគឺជាព្រះអង្គម្ចាស់នោះទេទោះបីជាយ៉ាងណាក៏ដោយការនេះគឺជាការពិន គឺព្រះយេស៊ូវគ្រីស្ទគឺជាព្រះអម្ចាស់ប្រ하ជាមានមនុស្សណាមានអ្នកមិនបានយល់ស្របជាមួយនឹងខ្ញុំហើយពួកគេប្រ하ជានិយាយថាព្រះយេស៊ូវគ្រីស្ទមិនមែនជាព្រះអម្ចាស់នៃជីវិតរបស់ខ្ញុំទេដូច្នេះបងប្អូនអើយព្រះអង្គគឺជាព្រះអម្ចាស់ពិតមែនលោកអ្នកប្រ하ជាមិនចង់ទៅទស្សន៍ស្គាល់អំពីកាន់នេះលោកអ្នកប្រ하ជាមិនចង់ជួចជុលជួបព្រះអង្គលោកអ្នកប្រ하ជាមិនចង់រស់នៅសម្រាប់ព្រះអង្គប៉ុន្តែទូបីជាយ៉ាងណាព្រះអង្គគឺជាព្រះអម្ចាស់លោកអ្នកកំពុងតែរស់នៅក្នុងការបាក់បោ ក្របជាសនិងក្របរដ្ឋបាលទាំងអស់គឺស្ថិតនៅក្រោមការគ្រប់គ្រងរបស់ផងព្រះអង្គគ្រប់ក្រមគ្រួសារទាំងអស់គ្រប់ក្រមជំនុំទាំងអស់គឺស្ថិតនៅក្រោមភៀបជាម្ចាស់របស់ផងព្រះអង្គមនុស្សគ្រប់គ្នានៅលើផែនដីនេះគឺរស់នៅក្រោមការត្រួតត្រារបស់ផងព្រះគ្រីស្ទគឺជាព្រះដ៏ធំឧត្តមនៅក្នុងព្រះកំពីហេប្រឺជំពូក2ខ8បានចែងថាព្រះអង្គបានបង្ក្រាបអវ័យវែងទាំងអស់ឲ្យនៅក្រោមជើងរបស់គីព្រះជាម្ចាស់បានបង្ក្រាបអវ័យវែងទាំងអស់ at took ឲ្យមានអអ្វីមួយនៅក្នុងសាលដែលពំបានចោះចូលលោកហើយក៏ប៉ុន្តែនៅពេលនេះយើងពំបានឃើញថាអអ្វីអអ្វីស័ព្ស្ការទៅផ្ទះតៃបានចោះចូលនិងអំណាចរបស់មនុស្សហើយនោះទីមួយយ៉ាងទៀតពួកយើងម្នាក់ម្នាក់គឺស្ថិតនឹងក្រោមការត្រួតត្រារបស់ផងព្រះយេស៊ូវគ្រីស្ទទោះបីជាយើងស្គាល់កានេះយើងកំពុងតែបដិសេធកានេះយើងកំពុងតែបះបោប្រឆាំងនឹងព្រះអង្គហើយយើងកំពុងតែប្រយុទ្ធប្រឆាំងជាមួយនឹងរាជទាំងមូលរបស់ព្រះជាម្ចាស់ក៏ដោយព្រះអង្គនៅតែជាព្រះអង្គម្ចាស់ បាទតើបៃជាគុណណិតជាមនុស្សរបស់ផងយើងគិតយ៉ាងណាក៏បានសំណួរទី2ដែលយើងចង់ពិចារណាជាមួយគ្នាតើព្រះយេស៊ូវគ្រីស្ទជាព្រះអម្ចាស់នៅក្នុងជីវិតរបស់ផងយើងដែរឬទេប្រសិនបាទលោកអ្នកទុកចិត្តលើព្រះយេស៊ូវគ្រីស្ទជាព្រះអង្គសង្គ្រោះរបស់លោកអ្នកនោះលោកអ្នកប្រហែលជាគិតថាពិតមែនហើយព្រះយេស៊ូវគ្រីស្ទគឺជាព្រះអម្ចាស់នៃជីវិតរបស់ខ្ញុំដូច្នេះខ្ញុំចង់សួរលោកអ្នកថាតើភាពជាអម្ចាស់របស់ព្រះយេស៊ូវគ្រីស្ទ មានភៀបប្រជាច្បាស់ដល់អស់អ្នកដែលនោះនៅជុំវិញលោកអ្នកតាមរយៈជីវិតរបស់លោកអ្នកនិងរបៀបដែលលោកអ្នករស់នៅដែរទីព្រះគម្ពីររោមជំពូក14ខ11ដល់ខ12បានចែងថាត្បិតមានចែងទុកមកថាព្រះអង្គម្ចាស់មានបន្ទូលថាពិតដូចជាយើងមានជីវិតរស់យ៉ាងណាមនុស្សទាំងអស់ពិតជាស្ថិតក្នុងផ្ទៃបង្គំយើងហើយប្រកាសទៅទូទស្សកលព្រះអង្គម្ចាស់យ៉ាងដូចដែរដូច្នោះយើងត្រូវរៀបរាប់ទូលព្រះជាម្ចាស់នៅអង្គើដែលខ្លួនម្នាក់ម្នាក់បានប្រព្រឹត្ត ក្របតតិភាពនៃជីវិតរបស់ផងយើងគឺត្រូវតែស្ថិតនៅក្រោមអំណាចរបស់ព្រះជាម្ចាស់ពីព្រោះលោកអ្នកនឹងរៀបរាប់ប្រាប់ព្រះអង្គពីរបៀបដែលលោកអ្នកធ្លាប់រស់នៅបងប្អូនអើយលោកអ្នកប្រហែលជាមានផែនការផ្ទាល់ខ្លួនរបស់លោកអ្នកហើយលោកអ្នកនិយាយថាលោកអ្នកគ្មានកន្លែងណាមួយនៅក្នុងជីវិតរបស់លោកអ្នកសម្រាប់ព្រះជាម្ចាស់ឬក៏ក្រុមជំនុំឡើយលោកអ្នកប្រហែលជាកំពុងរស់នៅដោយជាលោកអ្នកគឺជាម្ចាស់តែមួយគត់លើជីវិតរបស់លោកអ្នក ហើយគ្មាននោះអាចនឹងប្រាប់លោកអ្នកឲ្យធ្វើអ្វីមួយបាននោះទីដូច្នោះនៅពេលដែលលោកអ្នកធ្វើបែបនេះនោះលោកអ្នកបានคลายទៅជាម្ចាស់គ្រប់គ្រងលឺខ្លួនឯងផ្ទាល់គឺមានន័យថាលោកអ្នកកំពុងតែធ្វើបង្គំរូបព្រះហើយហើយលោកអ្នកប្រហែលជានិយាយថាខ្ញុំមិនមែនកំពុងធ្វើបង្គំរូបព្រះទេប៉ុន្តែការពុតគឺលោកអ្នកកំពុងតែធ្វើបង្គំរូបព្រះមានព្រះជាម្ចាស់និងព្រះអង្គសង្គ្រោះតែមួយអង្គប៉ុណ្ណោះដែលជារូបអង្គរបស់ព្រះយេស៊ូវគ្រីស្ទ មានព្រះជាម្ចាស់តៃមួយអង្គប៉ុណ្ណោះហើយព្រះអង្គនោះគឺស្ថិតនៅក្នុងរូបអង្គព្រះបីឬក៏ជាព្រះត្រីឯងគឺមានព្រះវោបេដាព្រះរីជាបត្រានិងព្រះវិញ្ញាណដបបរិសុទ្ធនេះគឺជាព្រះត្រីឯងគឺជាព្រះមួយអង្គគត់ដែលស្ថិតនៅក្នុងរូបអង្គព្រះបីព្រះយេស៊ូគ្រីសគឺជាព្រះអង្គម្ចាស់ហើយចំពោះលោកអ្នកដែលយល់នៅដោយមានការបោះបោដោយមានភៀបប្រងើកកន្តោចចំពោះព្រះអង្គហើយដោយមិនស្ដាប់បង្គាប់ចំពោះក្រឹតវិន័យរបស់ព្រះជាម្ចាស់ គឺដ uhm ូចនេះទ <many> ៅនឹងអ្នកដែលនិយាយថាខ្ញុំនឹងធ្វើជាព្រះផ្ទាល់ខ្លួនរបស់ខ្ញុំខ្ញុំនឹងប្រព្រឹត្តដូចជាព្រះអម្ចាស់ផ្ទាល់ខ្លួនរបស់ខ្ញុំហើយខ្ញុំនឹងបដិសេធបញ្ចុះចូលចំពោះព្រះគ្រីសឡើយនេះគឺជាការឆ្ល្វាយបង្គំឬព្រះដែលពេញដោយអំពើបាបការអាក្រក់ហើយវាគឺជាការបះបោប្រឆាំងជាមួយនឹងព្រះជីពចាស់នៅថ្ងៃណាមួយយើងទាំងអស់គ្នានឹងឈរនៅចំពោះព្រះគ្រីដើម្បីរៀបរាប់ពីជីវិតរបស់ផងជីង ដូច្នេះវាគឺជាការឆោតល្ងងដែលបដិសេធព្រះអង្គហើយបះបោរប្រឆាំងជាមួយនឹងព្រះអង្គវាគឺជាការឆោតល្ងងដែលយើងបន្តការធ្វើបាបប្រឆាំងជាមួយនឹងព្រះអង្គដែលនឹងជំនុំជម្រះជីវិតរបស់ផងយើងនៅពេលអនាគតសូមមើលនៅក្នុងព្រះគម្ពីរក្រុងថកសៃទី2ចំពุก5ខ10ត្បិតយើងទាំងអស់គ្នានឹងត្រូវឈោនៅចំពោះទីកាត់ក្តីរបស់ព្រះគ្រីដើម្បីឲ្យម្នាក់ៗទទួលផលតាមអំពើដែលខ្លួនបានប្រព្រឹត្តការពីរនៅរស់ក្នុងរូបកាយនេះទៅឡើយទោះបីជាអំពើនោះល្អឬអាក្រក់ក្តី មានអត្ថបទខកម្ពីមួយទៀតដែលខ្ញុំចង់ឲ្យលោកអ្នកបានកាត់សម្គាល់ដោយយຸດចិត្តទុកដាក់ពីភាពជាម្ចាស់របស់ព្រះគ្រីស្ទសូមមើលនៅក្នុងព្រះគម្ពីរភ្លីបជំពូក2ខ5ដល់ខ11ហើយព្រះគម្ពីរនេះលោកពលបានពន្យល់បានពីបរិន្យាយ៉ាងអស្ចារ្យពីភាពជាម្ចាស់ជាព្រះអង្គម្ចាស់នឹងការបន្ទាបខ្លួនរបស់ព្រះយេស៊ូវគ្រីស្ទព្រះគ្រីស្ទយេស៊ូវមានចិត្តគុណិតយ៉ាងណាបងប្អូនត្រូវមានចិត្តគុណិតយ៉ាងនោះដែរទោះបីព្រះអង្គមានឋានៈជាព្រះអង្គម្ចាស់ក៏ដោយ ក៏ព្រះអង្គពំបានក្តោបក្តាប់ឋានៈដែលស្មើនឹងព្រះជាម្ចាស់ទុកជាកម្មសិទ្ធិផ្តាច់មុខរបស់ព្រះអង្គឡើយផ្ទុយទៅវិញព្រះអង្គបានបោះបង់អ្វីៗទាំងអស់មុខយកឋានៈជាទាសករព្រះអង្គបានទៅជាមនុស្សដូចជាមនុស្សឯទៀតឯទៀតហើយក៏រស់នៅក្នុងភាពជាមនុស្សសាមញ្ញដែរព្រះអង្គបានដាក់ខ្លួនធ្វើតាមព្រះបញ្ជារហូតដល់ស ਾਇ រទីវង្គត់គឺរហូតដល់ស ਾਇ រទីវង្គត់លើឈើឆ្កាងតាមទៀតផងគ្មានឈ្មោះណាមួយដែលប្រៀបស្មើទៅនឹងព្រញ្ញាមរបស់ព្រះយេស៊ូវគ្រីស្ទបានទេ គ្មាននរណាម្នាក់ដែលសុំនឹងប្រកិត្តិនាមសេរីរុងរឿងឬការសរសើរដល់កាន់ឡើយហើយយើងបានដឹងថាថ្ងៃណាមួយមនុស្សក្រុមគ្នានឹងអ ਉਣ ចំពោះฝ่ายបង្គំព្រះយេស៊ូវហើយមនុស្សក្រុមគ្នានឹងសារភាពការពិតថាព្រះយេស៊ូគ្រីស្ទគឺជាព្រះអម្ចាស់ចំពោះសេរីរុងរឿងរបស់ផងព្រះបិតាហើយសម្ប័យតែមនុស្សដែលបានបដិសេធព្រះគ្រីស្ទក៏នឹងទទួលស្គាល់អំពីកំហុសរបស់ពួកគេដែរហើយពួកគេនឹងដឹងថាពួកគេបានធ្វើខុសឆ្គងដែលបានបដិសេធការពិតថាព្រះយេស៊ូគ្រីស្ទគឺជាព្រះអម្ចាស់ ន <chat> ៅក្នុងព្រះគម្ពីរវិវរណៈលោកយូហានបានសរសេរពីអ្វីដែលគាត់បានមើលឃើញនៅក្នុងអំឡុងពេលដែលគាត់ត្រូវនិរទេសខ្លួននៅក្នុងកោះប៉ាតម៉ូព្រះគម្ពីរវិវរណៈចំពုပ်1ខ17ដល់ខ20ពេលខ្ញុំឃើញលោកខ្ញុំដួលសន្លប់ស្ mar បដីនៅទាបជើងលោកលោកដាក់ដៃស្ដាំលើខ្ញុំទាំងពោលថាកុំខ្លាចអីយើងនេះហើយដែលនៅមុនគេនិងក្រោយគេបំផុតយើងបានស្លាប់តែឥឡូវនេះយើងមានជីវិតអកលជាអង្វែងរៀងទៅ យើងមានអំណាចលើសេចក្តីស្លាប់និងលើស្ថានមច្ចុរិយ៍ដូច្នោះជូកត្រានៅរបាយការណ៍ទាំងប៉ុន្មានដែលអ្នកបានឃើញគឺហេតុការណ៍ដែលកំពុងកើតមាននៅពេលនេះនិងពេលខាងមុខចំពោះអត្តន័យលក្ខកម្បាំងពីផ្កាយទាំង7ដែលអ្នកឃើញកันនៅដៃនិងជើងជង្គៀងទាំង7នេះមានដូចតទៅផ្កាយទាំង7ជាទេវតារបស់ក្រុមជំនុំទាំង7ហើយជើងជង្គៀងទាំង7គឺជាក្រុមជំនុំទាំង7ព្រះយេស៊ូគ្រីស្ទមិនមែនជាអ្នក ទស្សនវិទូមិនមែនជាគ្រូបង្រៀនតាមម្នាក់នោះទេព្រះអង្គគឺជាស្ដេចព្រះអង្គគឺជាមេចាំលើអវ័យវ័យគ្រប់បែបយ៉ាងនៅលើស្ថានសួគ៌និងនៅលើផែនដីខល្អកម្ពីបានប្រាប់យើងថាអវ័យវ័យគ្រប់បែបយ៉ាងគឺស្ថិតនៅក្នុងការចុះចូលចំពោះព្រះឈាមចាំាហើយគ្រប់ទាំងស្នាប្រខាស់ទាំងអស់បានបង្ហាញពីលក្ខណៈបានបង្ហាញពីអំណាចនិងនិស័យជាព្រះនៃស្ថានសួគ៌របស់ផងព្រះអង្គយើងទទួលព្រះយេស៊ូវគ្រីស្ទជាព្រះអង្គម្ចាស់និងជាព្រះអង្គសង្គ្រោះដោយសាវិក្ដីជំនឿ ពន្តែមានផត tang ជាច្រើនអំពីព្រះអង្គតាមរយៈស្នាព្រះហោះដូច្នេះយើងគ្មានការដកសារទេការបដិសេធការគប់ក្រងរបស់ផងព្រះយេស៊ូគ្រីស្ទគឺជាការរសនៅដោយមានការបបោចំពោះព្រះអង្គជាឧទាហរណ៍មានមនុស្សជាច្រើនប្រハលជាបានប្រកាសថាព្រះយេស៊ូគ្រីស្ទគឺជាព្រះអង្គម្ចាស់នៃជីវិតរបស់ពួកគេប៉ុន្តែក្រោយមកទៀតពួកគេមានកន្លែងជាច្រើនទៀតដែលពួកគេបានបដិសេធមិនស្ដាប់បង្កប់ដល់ព្រះអង្គជាដាច់ខាត ហើយលោកអ្នកមិនអាចមិនស្ដាប់ពង្រត់ដល់ព្រះជាម្ចាស់ហើយនៅតែនិយាយថាព្រះអង្គគឺជាព្រះអម្ចាស់របស់លោកអ្នកបាននោះទេប្រសិនបើយើងជឿលើព្រះយេស៊ូវគ្រីស្ទជាព្រះអម្ចាស់និងជាព្រះអង្គសង្គ្រោះរបស់ផងយើងយើងមិនត្រឹមតែសារភាពដោយមាត់របស់យើងថាព្រះយេស៊ូវគ្រីស្ទគឺជាព្រះអម្ចាស់ប៉ុណ្ណោះទេប៉ុន្តែត្រូវមានភ័ស្តតាងអំពីភាពជាម្ចាស់របស់ផងព្រះអង្គនៅក្នុងជីវិតរបស់ផងយើងដែរព្រះយេស៊ូវគ្រីស្ទមិនបានសង្គ្រោះយើងដើម្បីឲ្យយើងធ្លាក់ទៅក្នុងឋានរួចទេ ពន្តែព្រះអង្គបានសង្គ្រោះយើងដើម្បីផ្្វាយសេរីរុងរឿងដល់ព្រះជាម្ចាស់ផ្ទាល់តាមរយៈយើងហើយយើងបានផ្្វាយសេរីរុងរឿងដល់ព្រះយេស៊ូវគ្រីស្ទនៅពេលដែលយើងបានអនុញ្ញាតឲ្យព្រះអង្គធ្វើជាម្ចាស់នឹងជាអ្នកគ្រប់គ្រងលើទិដ្ឋភាពនៃជីវិតរបស់ផងជាតិនេះ។តើហើយដូវ័យបានជាមនុស្សលោកីយ៍ដែលមិនជឿសំឡឹងមើលទៅកាន់ក្រុមជំនុំហើយពួកគេនិយាយថានេះគឺជាអ្នកជឿលើគ្រីស្ទប៉ុរស័តឬ?ខ្ញុំមានបញ្ហាគ្រប់គ្រាន់ហើយខ្ញុំមិនចង់បានថែមទៀតទេ នេះគឺដោយសារតែពួកគេបានមើលឃើញពីអ្វីមួយដែលផ្ទុយអំពីចរិតលក្ខណៈរបស់ព្រះយេស៊ូវសូមមើលពីអ្វីដែលព្រះយេស៊ូវបានសួរនៅក្នុងព្រះគម្ពីរលូកាចំពោះ6ខ46ហើយអ្វីបានជាអ្នករស់គ្នាហើយខ្ញុំថាព្រះអង្គម្ចាស់ព្រះអង្គម្ចាស់តែมันប្រព្រឹត្តតាមពីខ្ញុំដូចនេះហើយនៅក្នុងព្រះគម្ពីរម៉ាថាយចំពោះ7ដែលព្រះយេស៊ូវបានមានបន្ទូលអំពីមនុស្សដែលប្រកាសពីការធ្វើអ្វីមួយប៉ុន្តែបາຍជាទៅធ្វើអ្វីមួយផ្សេងទៅទៀត ព្រះអង្គបានមានបន្ទូលនៅក្នុងព្រះគម្ពីរម៉ាថាយចំពោះ7ខ21ដល់ខ23។អ្នកណាដែលចូលជួលក្នុងព្រះរាជនៃស្ថានបរមសុខមិនមែនជាអ្នកដែលគ្រាន់តែហៅខ្ញុំថាព្រះអម្ចាស់ព្រះអម្ចាស់ប៉ុណ្ណោះទេគឺជាអ្នកដែលធ្វើតាមព្រះハរិតេប្រពូម្ដាខ្ញុំដែលគង់នៅស្ថានបរមសុខវិញ។នៅថ្ងៃនោះនឹងមានមនុស្សជាច្រើនពោលមកខ្ញុំថាព្រះអម្ចាស់ព្រះអម្ចាស់អើយយើងខ្ញុំធ្លាប់ដឹកអរិយក្នុងព្រះនាមព្រះអង្គ ហើយយើងខ្ញុំក៏ធ្លាប់ធ្វើការអស្ចារ្យជាច្រើនក្នុងព្រះដំណិមព្រះអង្គដែរពេលនោះខ្ញុំនឹងប្រកាសប្រាប់អ្នករាល់គ្នាថាពួកអ្នកប្រព្រឹត្តអំពើទុច្ចរិតអើយចូលថយចេញឆ្ងាយពីខ្ញុំទៅខ្ញុំបੰដាលស្គាល់អ្នករាល់គ្នាទីបងប្អូនអើយការផ្សាយសេរីរុងរឿងដល់ព្រះយេស៊ូវមិនមែនជាការរវល់ធ្វើការជាច្រើនខាងសាសនានោះទេប៉ុន្តែវាគឺជាការផ្ទៀងស្ដាប់ព្រះជាម្ចាស់ដោយស្ដាប់បង្កប់ដល់ព្រះអង្គ នេះគឺជាមូលហេតុដើម្បីបកស្រាយអំពីព្រះដំណរាស់របស់ផងព្រះអង្គព្រះយេស៊ូវបានមានបន្ទូលប្រាប់ដល់មនុស្សអំពីរឿងនៅបរិសុទ្ធពីរអ្នកដែលបានសង់ផ្ទះនៅលើថ្មនិងនៅលើដីស្អាតហើយព្រះយេស៊ូវបានមានបន្ទូលនៅក្នុងព្រះគម្ពីរម៉ាថាយចំពោះ7ខ24ដល់ខ25ថាអ្នកណាស្ដាប់ពាក្យខ្ញុំនេះហើយប្រព្រឹត្តតាមអ្នកនោះប្រៀបបានទៅនឹងមនុស្សឆ្លាតវៃម្នាក់ដែលសង់ផ្ទះរបស់ខ្លួននៅលើផ្ទះថ្មបើទោះបីភ្លៀងបោកចុះមកហើយមានទឹកជំនន់ មានខ្ចូលបោកបោកនៅផ្ទះនោះយ៉ាងណាក៏ដោយក៏ផ្ទះនោះมันរលំដែរព្រោះមានគ្រឹះនៅលើផ្ទះថ្ម។លោកអ្នកនិងมันបានរង្គោះរង្គើឡើងនៅពេលដែលលោកអ្នកបានជឿព្រះយេស៊ូវគ្រីស្ទឲ្យធ្វើជាម្ចាស់គ្រប់គ្រងលើទិដ្ឋភាពទាំងមូលនៃជីវិតរបស់លោកអ្នក។ដូច្នោះមនុស្សដែលស្ដាប់សេចក្តីពិតនៃព្រះបន្ទូលរបស់ព្រះជាម្ចាស់ប៉ុន្តែបາຍជាមិនអើពើនឹងសេចក្តីពិតនេះនោះគឺដូចជាបរោះលងីលងើម្នាក់ដែលបានសង់ផ្ទះខ្លួននៅលើដីខ្សាច់។ ព្រះយេស៊ូវបានមានបន្ទូលនៅក្នុងព្រះគម្ពីរម៉ាថាយជំពូក7ខ26ដល់ខ27រីអែណេដែលស្ដាប់ពាក្យខ្ញុំនេះតែមិនប្រព្រឹត្តតាមប្រៀបបានទៅនឹងមនុស្សឆោតល្ងង់ម្នាក់ដែលបានសង់ផ្ទះរបស់ខ្លួននៅលើដីខ្សាច់ពេលភ្លៀងបង្អល់ចុះមកហើយមានទឹកជំនន់មានខ្យល់បក់បោកបាក់នឹងផ្ទះនោះផ្ទះនោះរលំបាក់បែកខ្ទេចអោចគ្មានសល់នៅពេលដែលលោកអ្នកបានដឹងពីសេចក្តីពិត ប៉ុន្តែមិនអើពើនឹងវានោះលោកអ្នកកំពុងតែតម្រង់ទៅកាន់ភាពហិនវិនិច្ឆ័យហើយនៅពេលដែលលោកអ្នកដឹងថាអ្វីដែលត្រឹមត្រូវប៉ុន្តែបើជាបដិសាស្ត្រវានោះលោកអ្នកកំពុងតែជ្រើសភាពហិនហើយហើយបងប្អូនអើយតើលោកអ្នកកំពុងតែយល់នៅក្នុងការបោះបោចំពោះព្រះយេស៊ូវគ្រីស្ទដែរទេតើលោកអ្នកកំពុងតែយល់នៅក្នុងរបៀបដែលខំដេញតាមផែនការផ្ទាល់ខ្លួនរបស់លោកអ្នកដោយមិនអើពើនឹងក្រិតវិនិច្ឆ័យរបស់ព្រះជាម្ចាស់ដោយបដិសាស្ត្រដ៏សិទ្ធិដ៏ពិតនៃព្រះគម្ពីរ ហើយប្រឆាំងនៅក្នុងការធ្វើឲ្យព្រះយេស៊ូវគ្រីស្ទជាព្រះអម្ចាស់នៃជីវិតរបស់លោកអ្នកដែរទី។បាទដូច្នេះមែននោះលោកអ្នកកម្ពុជាធ្វើឲ្យជាព្រះអម្ចាស់លើជីវិតរបស់លោកអ្នកហើយហើយលោកអ្នកកម្ពុជាតម្រង់ទៅ phía វិញនេះដែរ។លោកអ្នកប្រហាជាយល់ស្របជាមួយនឹងខ្ញុំថាព្រះយេស៊ូវគ្រីស្ទប្រកាសជាព្រះអម្ចាស់នៃជីវិតរបស់លោកអ្នកនឹងថាលោកអ្នកត្រូវតែស្ដាប់បង្គាប់ដល់ព្រះអង្គ។លោកអ្នកប្រហាជាចង់បំផ្លាបំប្រែនៃជីវិតរបស់លោកអ្នកពីព្រោះលោកអ្នកជឿថាលោកអ្នកនឹងឈរនៅចំពោះព្រះជាម្ចាស់។ ហើយឈរចំពោះមុខការជំនុំជម្រះរបស់ផងព្រះអង្គនៅថ្ងៃនេះមួយហើយលោកអ្នកប្រហាជាតិឆ្លងថាតើខ្ញុំដឹងពីពេលវេលាដល់ព្រះយេស៊ូគ្រីសគឺពិតជាព្រះអង្គម្ចាស់នៃជីវិតរបស់ខ្ញុំយ៉ាងដូចបេចលោកអ្នកប្រហាជាតិពិតជាចង់នោះនៅតាមព្រះកំពីរូមចំពុក14ខ8ដល់ខ9ថាត្បិតបាទជានោះនៅគឺយើងនោះសម្រាប់ព្រះជាម្ចាស់ហើយបើយើងស្លាប់យើងក៏ស្លាប់សម្រាប់ព្រះជាម្ចាស់ដែរបើទោះយើងនោះដីស្លាប់ដីយើងថ្វាយខ្លួនទៅព្រះជាម្ចាស់ជានេះ បងប្អូនអើយប្រសិនបាទដូច្នោះមែនសូមគិតអំពីការនេះតើលោកអ្នកបានទទួលព្រះយេស៊ូវគ្រីស្ទជាព្រះអង្គសង្គ្រោះរបស់លោកអ្នកហើយឬនៅហើយតើលោកអ្នកបានយល់ព្រមដើរតាមព្រះអង្គហើយឬនៅប្រសិនបាទលោកអ្នកមិនទាន់បានធ្វើនោះលោកអ្នកគួរតែធ្វើនៅពេលឥឡូវនេះកុំបង់អង្ង់ចាំពេលណាទៀតសូមទទួលព្រះយេស៊ូវគ្រីស្ទជាព្រះអង្គម្ចាស់សង្គ្រោះរបស់លោកអ្នកហើយប្រសិនបាទលោកអ្នកជឿថាព្រះយេស៊ូវគ្រីស្ទជាព្រះអង្គសង្គ្រោះរបស់លោកអ្នកនោះលោកអ្នកត្រូវតែដើរតាមព្រះអង្គដោយជាពួកសាវកបានធ្វើ ពួកគេបានស្គាល់ថាព្រះអង្គគឺជាព្រះអង្គម្ចាស់នៃជីវិតរបស់ពួកគេហើយយើងក៏គួរតែទទួលស្គាល់ថាព្រះអង្គគឺជាព្រះអង្គសង្គ្រោះរបស់យើងដែរដូច្នេះសូមសួរខ្លួនឯងថាតើជីវិតប្រចាំថ្ងៃរបស់លោកអ្នកបានបង្ហាញថាព្រះយេស៊ូគ្រីស្ទជាព្រះអង្គម្ចាស់នៃជីវិតរបស់លោកអ្នកដែរឬទីតើលោកអ្នកបានប្រព្រឹត្តតាមក្បួនច្បាប់ខាងសាសនាឬក៏តើលោកអ្នកកំពុងតែនោះនៅដោយស្ដាប់ដោយអស់អំពីចិត្តដោយអស់អំពីកំណត់អស់អំពីប្រលឹងនិងអស់អំពីកម្លាំងលោកអ្នកដែរឬទី តើមានផោះតាងណាមួយដែលព្រះយេស៊ូគំពងតើតម្រង់ខ្សែជីវិតរបស់លោកអ្នកបិទណាលោកអ្នកប្រហែលជឿថាតើខ្ញុំគួរតែធ្វើតាមកម្រិតណាមួយដើម្បីឲ្យដល់ថាខ្ញុំគំពងតែស្ដាប់បង្គាប់ដល់ព្រះយេស៊ូខ្ញុំបានសួរសំណួរនេះដល់ខ្លួនរបស់ខ្ញុំផ្ទាល់ហើយខ្ញុំមានការរវល់យ៉ាងខ្លាំងជាមួយនឹងសកម្មភាពផ្សេងផ្សេងខាងសាសនាដែលធ្វើឲ្យខ្ញុំមានការហត់នឿយហើយខ្ញុំត្រូវបានបញ្ជូនទៅក្នុងមទីពេទ្យដើម្បីសម្រាកសួរថាតើខ្ញុំ បានធ្វើឲ្យព្រះជាម្ចាស់គប់ព្រះហឫទ័យដែរទីគឺអត់ទេប៉ុន្តែខ្ញុំបានពន្យល់អំពីការរវល់របស់ខ្ញុំដែលនិយាយថាខ្ញុំបានធ្វើការទាំងអស់នោះសម្រាប់ព្រះយេស៊ូដូច្នេះការនេះมันត្រឹមត្រូវឡើយខ្ញុំបានគិតថាមូលហេតុរបស់ផងខ្ញុំគឺត្រឹមត្រូវហើយល្អប៉ុន្តែវាមិនត្រឹមត្រូវតើតែសោះខ្ញុំបានធ្វើឲ្យໄວគ្រប់បែបយ៉ាងសម្រាប់ព្រះយេស៊ូប៉ុន្តែខ្ញុំមិនបានស្ដាប់បង្គាប់ដល់ព្រះអង្គដែលជាការដែលព្រះអង្គសពព្រះហឫទ័យ ដ <smungkinan> <smallan> ូច្នោះខ្ញុំបានគេចសម្រាក់នៅមន្តីពេតហើយខ្ញុំបានគិតអំពីតំណែងទំនង់របស់ខ្ញុំជាមួយនឹងព្រះយេស៊ូវគ្រីស្ទខ្ញុំបានដឹងខ្លួនខ្ញុំថាខ្ញុំល្ងីល្ងើខ្លាំងណាស់ខ្ញុំបានសួរដល់ព្រះជាម្ចាស់ថាអោព្រះអម្ចាស់អើយតើទូលបង្គំដឹងពីពេលវេលាដែរព្រះអង្គជាម្ចាស់នៃជីវិតរបស់ទូលបង្គំយ៉ាងដូចម្ដេចតើទូលបង្គំត្រូវធ្វើអ្វីខ្ញុំក៏បានយកក្រដាស់ឲ្យនឹងដៃខ្មៅចេញមកហើយក៏ចាប់ដ้ามសរសេរហើយខ្ញុំបានអាចសរសេរបានលឿននោះទេ ព្រះជាម្ចាស់បានប្រទានប្រយោគដ៏សំខាន់ខ្លះមួយចំនួនដល់ជីវិតរបស់ផងខ្ញុំដើម្បីស្ទង់មើលជាមួយនឹងជីវិតរបស់ផងខ្ញុំហើយជីវិតរបស់យើងគឺមានភាពទុយគ្នាទៅនឹងប្រយោគទាំងអស់នោះដូច្នោះខ្ញុំចង់មានការលើកបងទូចមួយដល់លោកអ្នកដែលលោកអ្នកអាចធ្វើវាបានហើយវាប្រសើរប្រសិនបាលលោកអ្នកក៏ត្រាប្រយោគទាំងអស់នោះទុកនៅគ្រប់ពេលដែលលោកអ្នកបានពិចារណាយ៉ាងខ្លាំងថាតើព្រះយេស៊ូវគ្រីស្ទគឺជាព្រះអម្ចាស់នៃជីវិតរបស់លោកអ្នកដែរឬអត់ នោះលោកអ្នកនឹងអាចវាស់ស្ទង់ពីរបៀបដែលលោកអ្នកកំពុងតែធ្វើតាមរយៈប្រយោគទាំងអស់នេះខ្ញុំមិនមែនជាមនុស្សម្នាក់ដែលប្រាប់លោកអ្នកថាតើព្រះយេស៊ូវគ្រីស្ទជាព្រះអម្ចាស់នៃជីវិតរបស់លោកអ្នកដែលឬអត់នោះទេការនេះគឺជាការរវាងលោកអ្នកហើយនិងព្រះជាម្ចាស់ផ្ទាល់ដូច្នេះខ្ញុំគិតថាលោកអ្នកនឹងដឹងថាតើលោកអ្នកត្រឹមត្រូវជាមួយនឹងព្រះជាម្ចាស់ដែរឬអត់នៅពេលដែលលោកអ្នកស្ដាប់ឬប្រយោគទាំងអស់នេះ ប្រយោគទីមួយព្រះយេស៊ូវគ្រីស្ទគឺជាព្រះអម្ចាស់នៃជីវិតរបស់យើងនៅពេលដែលខ្ញុំបានស្ដាប់បង្គាប់ភ្លាមៗចំពោះព្រះវិញ្ញាណបរិសុទ្ធដែលគ្មានការប្រកែកជាមួយនឹងព្រះអង្គមានពេលជាច្រើនដងដែលខ្ញុំបានដឹងថាព្រះជាម្ចាស់បានប្រទានព្រះរាជបញ្ជាឲ្យខ្ញុំបានធ្វើអ្វីមួយហើយយើងគួរតែស្ដាប់បង្គាប់ភ្លាមៗប៉ុន្តែតើយើងបានធ្វើអ្វី?គឺយើងបាននិយាយថាព្រះជាម្ចាស់អើយតើព្រះអង្គបានដោះស្រាយពីបញ្ហានេះដោយរបៀបណា?ហើយបន្ទាប់មកយើងបានលើក គ្រុបទាំងឧបសគ្គដែលយើងបានឃើញដែលមានកើតឡើងនៅក្នុងផ្លូវជីវិតរបស់ផងយើងគឺហាក់បីដូចជាព្រះអង្គមិនបានព្រះដំរាស់អំពីពួកយើងសោះហើយយើងចាប់ផ្ដើមប្រកែកជាមួយនឹងព្រះជាម្ចាស់ដូច្នេះនៅក្នុងស្ថានភាពគ្រុបបែបយ៉ាងយើងត្រូវតែដឹងអំពីក្រាស់គប់ក្រងព្រះប្រាជ្ញាញានហើយនឹងអំណាចរបស់ផងព្រះអង្គបើទោះបីជាវាហាក់បីដូចជាល្អឬក៏មិនល្អសម្រាប់ជីវិតយើងក៏ដោយការដឹងខ្លួនរបស់ផងយើងពីព្រះរាជបញ្ជារបស់ព្រះជាម្ចាស់មិនមែនជាបញ្ហានោះទេ ការឆ្លើយតបដ៏ត្រឹមត្រូវតែមួយគត់របស់ផងយើងគឺត្រូវបោះជំហានចេញដោយជឿនិងស្ដាប់បង្គាប់ដល់ព្រះអង្គយើងត្រូវតែឆ្លើយតបជូលប្រមចំពោះការដែលដឹកនាំនិងការទ្រង់ផ្លូវរបស់ព្រះនៅក្នុងស្ថានភាពគ្រប់បែបយ៉ាងហើយការនេះមិនមែនមានន័យថាយើងគ្មានចិត្តចោទសួរចំពោះសំណួរណាមួយនោះទេដូច្នេះយើងត្រូវតែសម្រេចចិត្តថាតើព្រះយេស៊ូវគ្រីស្ទជាម្ចាស់នៃជីវិតរបស់ផងយើងដែរឬអត់បើមិនដូច្នោះទេយើងនឹងទទួលស្គាល់ពីភាពជាម្ចាស់របស់ផងព្រះអង្គ នៅពេលតែយើងមានភាពស្រុកស្រួលតែប៉ុណ្ណោះតើយើងគ្រាន់តែទទួលស្គាល់ភាពជាម្ចាស់របស់ព្រះផងព្រះអង្គហើយស្ដាប់បង្គាប់ដល់ព្រះអង្គនៅពេលដែលយើងចាប់អារម្មណ៍ប៉ុណ្ណោះឬឬក៏ថាតើយើងតែងតែស្ដាប់បង្គាប់ដល់ព្រះអង្គប្រយោគទី2ដែលវះស្ទងពីជីវិតរបស់ផងយើងខ្ញុំដឹងថាព្រះយេស៊ូវគ្រីស្ទគឺជាព្រះអង្គម្ចាស់នៃជីវិតរបស់ផងខ្ញុំនៅពេលដែលខ្ញុំបដិញ្ញាចិត្តថាធ្វើតាមបំណងប្រាថ្នារបស់ព្រះអង្គបាទទោះបីខ្ញុំប្រហែលជាមិនដឹងថា ប <melodic00> <helodic stimulus> <melodic> <まし>ំណងព្រះハរតេយរបស់ផងព្រះអង្គគឺជាអ្វីក៏ដោយនៅពេលខ្លះព្រះជាម្ចាស់មិនបានបញ្ហាយើងពីភាពល្អល្អនអំពីបំណងព្រះハរតេយរបស់ផងព្រះអង្គនោះទេប៉ុន្តែយើងត្រូវតែទុកចិត្តលើព្រះអង្គដូច្នេះប្រសិនបើយើងខំប្រឹងប្រែងចង់ដឹងយ៉ាងល្អល្អនអំពីបំណងហើយនឹងផានការរបស់ផងព្រះអង្គនោះយើងក៏កំពុងតែធ្វើការបោះបោចប្រឆាំងជាមួយនឹងព្រះអង្គហើយយើងប្រហែលជាអធិដ្ឋានថាអូព្រះជាម្ចាស់អើយ ទូលបង្គំនឹងបោះជំហានទៅមុខបន្ទាប់ពីព្រះអង្គបានបញ្ហាទូលបង្គំពីគន្លែងដែលព្រះអង្គចង់ឲ្យទូលបង្គំបានទៅ។បងប្អូនអើយយើងមិនអាចបញ្ខំឲ្យព្រះជាម្ចាស់ធ្វើអ្វីមួយបានទេ។ដូច្នោះនៅពេលដែលយើងបានដាក់លក្ខខណ្ឌលើការស្ដាប់បង្គាប់របស់ផងយើងចំពោះព្រះអង្គនោះយើងក៏កំពុងតែនិយាយថាព្រះជាម្ចាស់អើយទូលបង្គំមិនទុកចិត្តលើព្រះអង្គទេហើយទូលបង្គំមិនចង់ឲ្យព្រះអង្គគ្រប់គ្រងលើស្ថានភាពនេះទេទូលបង្គំចង់គ្រប់គ្រងវាដោយខ្លួនឯង។ ដូច្នេះសូមចងចាំថានៅពេលដែលយើងស្ដាប់បង្កប់ដល់ព្រះអង្គនោះយើងមិនត្រូវគិតអំពីលទ្ធផលនៃការស្ដាប់បង្កប់ឡើយប្រសិនបើព្រះអង្គជាស្ដេចលើគ្រប់ទាំងស្នាប្រហោះទាំងអស់ហើយព្រះអង្គជាព្រះដែលសុភញ្ញុញ្ញាណព្រះអង្គជាព្រះដែលមានសាភិនុភាពនិងព្រះអង្គជាព្រះដែលគង់គ្រប់ទីកន្លែងចောက်តាយើងចាំប្រួយបរំពីរហូវីប្រសិនបើព្រះអង្គអាចធ្វើអ្វីវិអ្វីគ្រប់បែបយ៉ាងបានហើយព្រះអង្គស្រឡាញ់យើងហើយយើងតែងតែស្ថិតនៅក្នុងប្រវត្តិមនរបស់ផងព្រះអង្គតាយើងមានការភ័យខ្លាចអ្វីតិច ប្រយោគទី3ខ្ញុំដឹងថាព្រះយេស៊ូវគ្រីស្ទជាព្រះអម្ចាស់នៃជីវិតរបស់ផងខ្ញុំនៅពេលដែលខ្ញុំតែងតែទំនេក្នុងការបំរើដល់ព្រះអង្គទោះព្រះអង្គតម្រូវអអ្វីពីខ្ញុំក៏ដោយដើម្បីដើរតាមព្រះយេស៊ូវគ្រីស្ទគឺមានន័យថាយើងកំពុងតែស្ way ជីវិតរបស់ផងយើងចំពោះព្រះអង្គប្រយោគទី4ព្រះយេស៊ូវគ្រីស្ទគឺជាព្រះអម្ចាស់នៃជីវិតរបស់ផងខ្ញុំនៅពេលការផ្គាប់ដល់ព្រះហារិតេយ្យព្រះអង្គមានអតិភិបគ្រប់ជាងការផ្គាប់ដល់ចិត្តមនុស្ស រឿងទី5ព្រះយេស៊ូវគ្រីគឺជាព្រះអម្ចាស់នៃជីវិតរបស់ផងខ្ញុំនៅពេលដែលខ្ញុំទតទួលស្គាល់ថាព្រះអង្គគឺជាប្រភពនៃគ្រប់ទាំងសេចក្តីត្រូវការរបស់ផងខ្ញុំហើយខ្ញុំចូលទៅជួបព្រះអង្គតាមបីប្រភពនោះលោកអ្នកឃើញទេភាពជាព្រះអម្ចាស់របស់ព្រះយេស៊ូវគ្រីគួរតែបញ្ឈប់ការពួយបារម្ភរបស់ផងជាងពីព្រោះព្រះអង្គបានប្រទានអ្វីៗគ្រប់បែបយ៉ាងដល់យើងដែលយើងត្រូវការដូច្នេះលោកអ្នកប្រហែលជាសួរថា បាទបាបព្រះយេស៊ូវមិនអាចបំពេញគ្រប់ទាំងសេចក្តីត្រូវការរបស់ខ្ញុំវិញតើយ៉ាងដូចម្តេចដែរបងប្អូនអើយព្រះយេស៊ូវគ្រីស្ទអាចបំពេញគ្រប់ទាំងសេចក្តីត្រូវការរបស់ផងយើងគ្រប់បែបយ៉ាងប្រសិនបាទព្រះអង្គមិនអាចបំពេញបាននោះទេនោះព្រះអង្គមិនមែនជាព្រះនោះទេប្រយោគទី6ព្រះយេស៊ូវគ្រីស្ទជាព្រះអម្ចាស់នៃជីវិតរបស់ផងខ្ញុំនៅពេលដែលខ្ញុំបានទទួលស្គាល់ពីភាពជាម្ចាស់របស់ផងព្រះអង្គលើអ្វីៗគ្រប់បែបយ៉ាងដែលជាខ្ញុំនិងអ្វីៗគ្រប់បែបយ៉ាងដែលខ្ញុំមាន គឺនៅពេលដែលខ្ញុំទៅទស្សនកល់ថាព្រះយេស៊ូវគ្រីស្ទគឺជាព្រះអង្គតែមួយគត់ដែលជាម្ចាស់លើអវ័យវៃទាំងអស់ព្រះយេស៊ូវគ្រីស្ទគឺជាម្ចាស់លើអវ័យវៃគ្រប់បែបយ៉ាងដែលមានជីវិតដែលព្រះអង្គបានថែរក្សាអវ័យវៃគ្រប់បែបយ៉ាងនៅពេលដែលយើងបានទស្សនកល់ថាព្រះយេស៊ូវគ្រីស្ទជាម្ចាស់លើអវ័យវៃគ្រប់បែបយ៉ាងដែលជាយើងនិងដែលយើងមាននោះយើងចាប់ផ្ដើមយល់អំពីអត្តន័យចំពោះការមានព្រះគ្រីស្ទជាម្ចាស់នៅក្នុងជីវិតរបស់យើងជា ប្រយោគទី7ព្រះយេស៊ូវគ្រីគឺជាព្រះអម្ចាស់នៃជីវិតរបស់ផងខ្ញុំនៅពេលដែលខ្ញុំបានប្រ ãi คลายការលំបាកហើយនឹងការបរាជ័យទៅជាឱកាសសម្រាប់ការលូតលាស់ឡើងវិញព្រះយេស៊ូវគ្រីបានប្រាឲ្យអ្វីៗគ្រប់បែបយ៉ាងសម្រាប់ជាការល្អដល់យើងបាទទោះបីជាការលំបាកយ៉ាងណាក៏ដោយហើយដូច្នេះហើយបានជាយើងត្រូវតែគិតអំពីអ្វីៗគ្រប់បែបយ៉ាងដែលចូលមកក្នុងជីវិតរបស់យើងដូចជាអ្វីមួយដែលព្រះជាម្ចាស់បានធ្វើតាមរយៈកាលនោះហើយខ្ញុំជឿថា ព្រះយោគជុងក្រោយគឺសំខាន់បំផុតដែលយើងគួរតែវាស់ស្ទងអំពីជីវិតរបស់ផងជិងខ្ញុំដឹងថាព្រះយេស៊ូគ្រីស្ទជាប្រអម្ចាស់នៃជីវិតរបស់ផងខ្ញុំនៅពេលដែលស្គាល់ពីព្រះអង្គខ្លាជាចំណិចស្នលនៃជីវិតរបស់ផងខ្ញុំដូច្នេះបងប្អូនអើយសូមទុកចិត្តលើព្រះយេស៊ូវហើយឲ្យព្រះអង្គធ្វើជាការបដោតអារម្មណ៍និងចំណិចស្នលរបស់លោកអ្នកសូមអនុញ្ញាតឲ្យព្រះអង្គបានធ្វើជាប្រអម្ចាស់នៃជីវិតរបស់លោកអ្នក នោះលោកអ្នកនឹងដឹងថាលោកអ្នកកំពុងតែឈានទៅដល់សក្តានុពលដែលលោកអ្នកត្រូវបានបង្កើតសម្រាប់កានោះហើយអាចរស់នៅក្នុងជីវិតដែលល្អប្រសើរបំផុត។អរគុណពេលជាជានស្វាប្រតិបត្តិ។នៅពេលដែលប្រជុំម្ចាស់មានបន្ទូលប្រាប់លោកអ្នកឲ្យធ្វើអ្វីមួយតើលោកអ្នកឆ្លើយតបយ៉ាងដូចម្ដេច? តើលោកអ្នកពិចារណាថាលោកអ្នកចង់ឬមិនចង់ធ្វើតាមការណែនាំរបស់ព្រះអង្គដែលឫទេឬតើលោកអ្នកស្ដាប់បង្គាប់ព្រះអង្គម្ចាស់យ៉ាងលឿនហើយទាំងស្រុងតាមដែលអាចធ្វើបានឬតើតើលោកអ្នកព្រមស្ដាប់បង្គាប់ព្រះជាម្ចាស់ហើយទទួលលទ្ធផលឲ្យព្រះអង្គស្រេចបានមិនដូច្នោះទេលោកអ្នកមិនបានអនុញ្ញាតឲ្យព្រះយេស៊ូគ្រីស្ទធ្វើជាព្រះអង្គម្ចាស់លើជីវិតរបស់លោកអ្នកទាំងស្រុងនោះទេព្រះយេស៊ូគ្រីស្ទគឺជាព្រះអង្គម្ចាស់លើគ្រប់ទាំងអស់ ទោះយើងទទួលស្គាល់ឬមិនទទួលស្គាល់ប្រអងថាជាប្រអងមច្ចៈក៏ដោយដូចនេះនៅថ្ងៃមួយមនុស្សគ្រប់គ្នានឹងដឹងថាព្រះយេស៊ូគ្រីស្ទគឺជាប្រអងមច្ចៈសូមយើងអានកម្ពីភីលីបជំពូក2ខ5រហូតដល់ខ11ព្រះគ្រីស្ទយេស៊ូមានចិត្តគំនិតជាយ៉ាងណាបងប្អូនត្រូវមានចិត្តគំនិតជាយ៉ាងនោះដែរទោះបីប្រអងមានឋានៈជាព្រះជាមច្ចៈក៏ដោយក៏ប្រអងបំបានកដោបកដាប់ឋានៈដែលស្មើនឹងព្រះជាមច្ចៈនេះទុកជាកម្មសិទ្ធិដាច់មុខរបស់ប្រអងឡើយ ទៅទៅវិញព្រះអង្គបានលះបង់អវយវ័យទាំងអស់មកយកឋានៈជាទិេស្តកោព្រះអង្គបានទៅជាមនុស្សដោយមនុស្សឯទៀតឯទៀតហើយក៏រស់នៅក្នុងភពជាមនុស្សសាមញ្ញដែរព្រះអង្គបានដាក់ខ្លួនធ្វើតាមព្រះបัญជារហូតដល់សោយទីវង្គតគឺរហូតដល់សោយទីវង្គតលឺឈឺឆ្កាំងតាមទៀតផងហាក់នេះហើយបានជាប្រតិជាម្ចាស់លើកដងកາງព្រះអង្គឡើងយ៉ាងខ្ពស់បំផុតព្រមទាំងប្រោសប្រទានឲ្យព្រះអង្គមានព្រះនាមប្រសារលឺអវយវ័យទាំងអស់ ដើម្បីឲ្យអ្វីៗទាំងអស់ទាំងនៅស្ថានបរមសកទាំងនៅលើផែនដីទាំងនៅក្រោមដីនួមគ្នាត្រាប់ថ្វាយបង្គំនៅពីหน้าឫព្រានិយមព្រះយេស៊ូវនិងឲ្យមនុស្សគ្រប់ភាសាប្រកាសឡើងថាព្រះយេស៊ូវគ្រីស្ទជាព្រះអម្ចាស់ដើម្បីលើកដង្កើងស្រីរុងរឿងព្រះជាម្ចាស់ជាប្រពរបិតាសូមចូលរួមជាមួយយើងខ្ញុំនៅសប្តាហ៍ក្រោយទៀតសូមព្រះប្រទានពរ